ស្ដីអ្នកគ្នានេះសាកកន្ត្រកម្ដងមើលកូនអ្នកសៀមរាបសាកជីកន្ត្រកដែលមានពេលបានជីទេថ្ងៃនេះថ្ងៃអុំទូកថ្ងៃទី3ហើយសម្បត្តិគេដូចជា4ដុល្លារសម្បត្តិគេដូចជាមាន promotion តែចាំមើលសិនគេស្មានចាំមើលទៅសួរផ្ទាល់កន្លែងទិញសម្បត្តិហើយថ្ងៃនេះគេចុះតម្លៃស្តាមម្នាក់ត4ដុល្លារទេLet's go អូហូមកសៀមរាបអត់ទេអាពេលនេះមក3ថ្ងៃវាចង់មកឲ្យដើរឲ្យសពបណ្ដោយសៀមរាបវាថាវាអត់ចង់3ថ្ងៃហ្នឹងគឺឲ្យសពសៀមរាបបាទសួស្តីតោះ4នាក់មកប្រឡោះបាទ Let's go ចឹងកណេះគេចុះ50%ចឹងតម្លៃល្អជី So yep let's go តោះអូខេ8 10នាទីហឹបហឹបហឹបអូសិតជាយេសិតជានេះសិតជាទៀតតែអត់អីទេប៉ុណ្ណេះថាជាអាវ៉ាន់ឌីអីជិះអត់អត់អីទេវាមិនមែនឡើងលឿនណាមែនអត់ហ្នឹងហើយអត់ចឹងអាវ៉ាន់ឌីអីគេមកយឺតយឺតតែអាធំធំនេះហ៎ចឹងវាអាចវាជិះបានអត់អីទេមើលទៅដំឆៃធូមីចាំតនេះណាកូនមកលេងដល់មានពេលជប់ស្អាតណាមើលឃើញពេលនេះក៏ស្អាតអូមានអីមើលទេមានតែផ្ទះមានផ្ទះទេមើលឃើញទេនេះអូទីក្រុងសៀមរាបអូឃើញហើយឡើងទៅហើយយេយេឯណាអង្គអត់ឃើញគោអត់ទេមើលឃើញកំពូលភ្នំដែរនេះរត់ដូចកាំកង់ណាមានអត់ជួយដល់កំពូលឡើងស្យាវអានេះវាយោយោឡើយមើលគេអាខ្លាចទេជើងអូននៅភ្នំញ៉ាំជីឯងនៅពីក្រោមសួស្តីដល់គ្នាឥឡូវយើងឡើងមកដល់ពេកកណ្ដាលហើយអាចក៏ឃើញទីក្រុងសៀមរាបនោះទីក្រុងសៀមរាបខាងនោះហើយទៅខាងនោះយើងក៏ឃើញភ្នំតែកាមេរ៉ានេះមើលមិនសូវឃើញទេអាយយហើយនោះខាងនោះមើលឃើញភ្នំមួយខែខាងនោះមើលឃើញឆ្ងាយមែនទេចាំអូដៃជីកត្រកជីម្ដងជាសបាយមើលវិញអូរមើលឃើញភ្នំក្រោមអូភ្នំក្រោមនោះគ្នាអូជីពេលថ្ងៃវាឃើញពេកទេស្រាវហ៎ចឹងញ័រហើយញ័រប៉ុណ្្នឹងចុះអូយមិនទៅលើកត្រកអត់ហ៊ានសើចនេះតម្លៃ promotion 50% មិនតែ4ដុល្លារទេមកចាំមានកន្លែងអួតនេះទីក្រុងសៀមរាបមកពីហ្នឹងក៏ក៏នៅខាងនោះនោះភ្នំក្រោមហើយខាងនេះសៀមរាបសតទាំងមកកិច្ចសុំត្រង់វិញយកឈប់ទៅមើលជួយមើលឃើញគោបងនៅក្នុងមួយខែនៅខាងនោះមើលញ៉ៃញ៉ៃនេះមិនស្រាវអូនោះពូលគោឃើញដែរតិចតិចញ៉យនោះនោះឆ្ងាយណាស់មើលឃើញអូនោះភ្នំក្រោមមើលកយឃើញពូលគោអត់ឃើញទេមានបាត់ហើយទេសភាពក្រុងសៀមរាបមើលពីលើទៅអូគេមែនទេអូជើងខ្ញុំមើលដល់ជើងខ្ញុំញ៉ាំហើយអូយើអត់ឲ្យគួយមើលភ្លោយេមើលមើលដល់ខ្ពស់ទេមនុស្សនេះគ្មានបានរូបភាពអីយូតែគេថាតើចិត្តដល់កំពូលទេតាចិត្តត្រង់ចិត្តដល់ហើយថតមិនស្អាតទេវាអត់មានខ្លងគួរឲ្យថតស្អាតណាគាត់តពេលយប់ពេលយប់ភ្លើងពេលយប់មានភ្លើងមែនអីអត់ស្លាប់ជាពេលយប់វាមើលមិនសូវឃើញអ្វីអ្វីឃើញខ្ពស់ណាស់ពេលអាពេលថ្ងៃនេះឃើញឃើញច្បាស់ខ្លែមើលអត់មើលឃើញឃើញកោនោះមិនកោឡំឡំនោះឡំឡំឡំអូយអត់មានឃើញកំពូលទេនោះឃើញមួយអូយមិនដែរយើងមិនដែរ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 អូញ៉ៃញ៉ៃនេះមកជីកត្រដូចទ្រូងវល់នេះបាត់អុយមកបានតាបានបាច់បើកទេមើលជីគួតតាគេអានេះជានំពេញអាណានោះគួតហើយមកគួតពីលើមកអូគួតគេងអស់គ្នានំពេញអត់មាននៅប្រាក់ទេនេះគួតគេអាណារេណូមកនេះច្រត់អូនេះ គឺស៊ុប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  ទៅមកនេះមកនេះចាំបាញ់បាញ់យកជើង ហើយខ្លួន Oh my god, first experience អ្នកគ្នាអូសប្បាយ ជើងត្រប់អញឲ្យជើងនេះ សប្បាយអើយប៉ុណ្ណឹង ញ៉ាំអត់ទេ ណាសៀមរាបជិះមកមកមកកន្លះម៉ោងផុត ទូចទេចង់ សៀមរាបទូចน้อยណា តែចង់ទៅជាងនេះហ៎ ទូចណាសៀមរាប ក៏ប៉ុន្តែឃើញភ្លើងពណ៌នេះក៏ពេលយប់ស្អាតណាស់ ស្អាតពេលយប់ស្អាត នឹង ឆើយជួយចិត្តពណ៌ក្រហមម្ល៉េះ ដបូល ជុំពណ៌កាឈូពណ៌ នេះគីចាស់នេះឡើងដោះស្លែបាត់ ជិះដល់ជុំ អូយជាប់ទៅទេតំជុំទៀតអូយបងឲ្យជប់សៅហើយនេះអញទាញនេះ ទៅជុំវិញគឺគិតថែមលុយ 4ដុល្លារ អូខេយ៉ាប៉ុណ្ណេះហើយពួកយើងហើយទេសភាព ចាំមើលពេលចុះវិញចាំមើលពេលចុះវិញដល់ហើយ ដល់ហើយយេ ស្មូតល្អ លោត លោតយោអរគុណបងអរគុណអរគុណច្រើនយេអរគុណបងអរគុណយេហ៊ូហឹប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 បងប្អូនបងបេតមិនមកដាក់បេតមួយទៀតឲ្យសុយឡើងនេះទេសភាពមើលពីខាងក្រោមទៅអូល្វឹងល្វើយដែរណាអ្នកនេះតែពេលយប់ស្អាតជាងពេលយប់វានេះស្អាតជាងមកពេលយប់មានភ្លើងមានអីចឹងទៅស្អាតយ៉ាអាចមកលេងបានថ្ងៃអុំទូកតែថ្ងៃចុងក្រោយអីគេ discount អស់ក្នុងថ្ងៃហ្នឹងឯងតែមានអីទេសភាពមើលទៅជួយយកបានអ្នកនេះតម្លៃ4ដុល្លារមក So yep.